លោកជូបៃដិនអាចនឹងរារាំងក្រុមហ៊ុនដែកជប៉ុន Nippon Steel មិនឲ្យទិញយកក្រុមហ៊ុនដែកអាមេរិក US Steel បានសម្រេចប្រភពច្បាស់ការបានទម្លាយឲ្យដឹងកាលពីថ្ងៃទី4ខែកញ្ញាថាសេតវិមានជិតដល់ពេលប្រកាសហើយថាប្រធានាធិបតីអាមេរិកលោកជូបៃដិននឹងរារាំងក្រុមហ៊ុនដែកជប៉ុន Nippon Steel មិនឲ្យទិញយកក្រុមហ៊ុនដែកអាមេរិក US Steel ដោយលើកឡើងពីកង្វល់សន្តិសុខជាតិចំពេលមានការប្រឆាំងផ្នែកនយោបាយកាន់តែខ្លាំងឡើងចំពោះកិច្ចព្រមព្រៀងទិញលក់ក្នុងតម្លៃជិត 15,000 លានដុល្លារអាមេរិកមួយនេះប្រភពចាស់ការចំនួន2បាននិយាយថាសេតវិមានក្រុងនឹងប្រកាសពីការរៀបរៀងរបស់លោកជូបៃដិនប្រធានាធិបតីអាមេរិកចំពោះកិច្ចព្រមព្រៀងទិញលក់រវាងក្រុមហ៊ុនដែកជប៉ុន Nippon Steel ជាមួយក្រុមហ៊ុនដែកអាមេរិក US Steel ដែលមានតម្លៃជិត 15,000 លានដុល្លារក្នុងពេលឆាប់ខាងមុខនេះក្រោមហេតុផលព្រួយបារម្ភពីបញ្ហាសន្តិសុខជាតិប៉ុន្តែនៅមុនការប្រកាសរបស់សេតវិមានដែលអាចកើតមានឡើងនេះក្រុមហ៊ុនដែកអាមេរិក US Steel បានព្រមានថាការធ្វើឲ្យកិច្ចព្រមព្រៀងទិញលក់ជាមួយក្រុមហ៊ុនដែកជប៉ុន Nippon Steel នេះបរាជ័យអាចនឹងធ្វើឲ្យពលរដ្ឋអាមេរិករាប់ម៉ឺននាក់បាត់បង់ការងារហើយរោងចក្រដែកមួយចំនួនត្រូវបានបិទទ្វារហើយក្រុមហ៊ុន US Steel ក៏អាចនឹងរើការិយាល័យកណ្ដាលរបស់ខ្លួនចេញពីរដ្ឋ Pennsylvania ផងដែរទោះជាយ៉ាងណាក៏ដោយប្រភពដដែលបានទម្លាយឲ្យដឹងថាការសម្រេចចុងក្រោយទាក់ទិនទៅនឹងផែនការទិញលក់រវាងក្រុមហ៊ុនទាំងពីរនេះអាចនឹងត្រូវបានប្រកាសនៅអំឡុងសប្តាហ៍នេះហើយប្រសិនបើកិច្ចព្រមព្រៀងទិញលក់ក្រុមហ៊ុនដែកអាមេរិកនេះត្រូវបានលុបចោលមែននោះវាអាចនឹងធ្វើឲ្យប៉ះពាល់ដល់ទំនាក់ទំនងរវាងសហរដ្ឋអាមេរិកជាមួយនឹងប្រទេសជប៉ុនដែលជាសម្ព័ន្ធមិត្តជិតស្និទ្ធបំផុតមួយរបស់សហរដ្ឋអាមេរិក